بسم الله الرحمن الرحيم. بسم الله الرحمن الرحيم. الحمد لله رب العالمين، نحمده تعالى ونستعينه ونستغفره ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن سيدنا وحبيبنا المصطفى محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله بقول إسلام كتير សប្តាហ៍មុនគឺយើងបានលើកឡើងអាយ៉ាត់មួយចំនួននៅក្នុងដើមសូរ៉ាអាល់ហ្វាជរហើយយើងឃើញថាអល់ឡោះស៊ុបហានាហូវតាអាឡាបានស្បត់ទៅនឹងមក្លោករបស់ទ្រង់មួយចំនួន 5 ប្រការបន្ទាប់មកឃើញថាអល់ឡោះស៊ុបហានាហូវតាអាឡាបានលើកឡើងនៅប្រវត្តិសាស្ត្រនៃអ៊ុម្មាត់ចំនួនមុន ដែលអល់ឡោះស៊ុបហានាហូវតាអាឡាធ្វើការបំផ្លិចបំផ្លាញពួកគេមិនបំផ្លិចបំផ្លាញគឺអល់ឡោះស៊ុបហានាតាអាឡាធ្វើឲ្យពួកគេវិនិច្ឆ័យបង្ក្រាបដោយសារតែភាពក្រអឺតក្រទមដោយសារតែភាពរឹងរូសនិងមិនជឿអ្នកនាំសារដែលអល់ឡោះស៊ុបហានាហូវតាអាឡាបញ្ជូនទៅ ألم ترى كيف فعل ربك بعاد؟ نه الله سبحانه وتعالى سورة هتاع نه من كنت رو الله تعالى هو دعكم عاد جمع إيران ثمود نه فرعون شان يقدر هاي تا تن أخني رو كا كم تنو ترى بان تطول نو فينيس كام لأن الله سبحانه وتعالى بان دعم له بوكي لساتا بيب جيجه نغرغرو بطبق رتغي نيكو الله سبحانه وتعالى بان مي بنتول تي رفنون سورة الفجر دايل رفنون آيات تي سام سبرام الله سبحانه وتعالى مي بنتول تها فأما الإنسان فأما الإنسان إذا ما ابتلاه ربه فأكرمه ونعمه فيقول ربي أكرمن. نه. من إتها بد بقتنا فأما رئاء منهم جمنون. نه. رئاء من اللوك ويني نبينا دع الله سبحانه وتعالى جمجة ربابوكي بان تفكى سالبان. تلروكي اذا ما ابتلاه ربه فاكرمه سالبون دا يمج فاكرمه ونعمه داي الله سبحانه وتعالى لึก دمكاو اوي مين ភាព موليه اكرم لึก دمكاو برتين نو نعمت ឬ ក៏ يها ថា ليب سكارا برتين نو نعمت دا روكي نو فيقول ربي اكرمن فيقول ربي اكرمن គេបាននិយាយថាម្ចាស់របស់ខ្ញុំជាអ្នកដែលលើកតម្កើងខ្ញុំ وَأَمَّا إِذَا مَا ابْتَلَاهُ فَقَدَرَ عَلَيْهِ رِزْقَهُ فَيَقُولُ رَبِّي أَهَانَنِ ហើយនៅពេលណារៀងឯនៅពេលដែលមនុស្សលោកមួយចំនួនប៉ុន្តែនៅពេលដែល Allah Subhanahu Wa Ta'ala ធ្វើការសាកល្បងចំពោះគេដោយ فَقَدَرَ عَلَيْهِ ដោយ មានថារដ្ឋបတ်យុដៃយឹកធ្វើឲ្យចង្អៀតបានថារដ្ឋបတ်វៀតណូរីស្គីມັນឲ្យ
tu liy mana tha ao riski tech tuoj mon ao chran liem sakara Allah Subhanahu taala kiep qadaron mana tha thua ao chngiet thua ao tech faqadara alayhi rizquhu faqadara alayhi rizquhu Allah Subhanahu taala thua ao riski min tech tuoj fa yaqul rabbi ahanan na nuh pu ke nang nige tha mchah robos khom thua ao khom tutu nau amah tu tu nak amat. Bapa ni sama jadi korup. Nak nak ayat ni ke Allah Subhanahu taala ban mencek ampi sati robah manuh. Allah Subhanahu taala ban mencek ampi sati robah manuh ke chang ni tha rumel kun. Neh, rumel kun. Nepe da Allah Subhanahu taala oi, nepe da Allah Subhanahu taala leuk dongkang. គេ ថា អល់ឡោះ តាឡា ឲ្យ អល់ឡោះ តាឡា លើក គេ ចេះ ស្រែង អល់ឡោះ សុបហាន តាឡា ធ្វើ ការ សាត របង មាន ទាំង ប្រការ ល្អ មាន ទាំង ប្រការ អាក្រក់ មិន ចេះ ថា ឲ្យ តា អល់ឡោះ តាឡា សាត របង គឺ សត បាឡា សត គ្រោះ ថ្នាក់ មិន មែន ទេ អល់ឡោះ តាឡា សាត របង គឺ គ្រោះថ្នាក់ ក៏ ជា ការ សាត ឡបង អល់ឡោះ តាឡា ឲ្យ យើង សុខភាព ល្អ ឲ្យ យើង មាន ធូរធារ រីក ចម្រើន រក ស៊ី មាន បាន ក៏ ជា ការ សាត ឡបង ពី អល់ឡោះ Subhanahu Wa Ta'ala ចាំ មើល ថា តើ ចេះ អរគុណ ទៅ ចំពោះ អល់ឡោះ តាឡា ឬ ក៏ អត់ អញ្ចឹង ជា ការ ប៉ុណ្ណេះ ទាំង អំពើ ល្អ ទាំង អំពើ អាក្រក់ ទាំង ប្រការ ល្អ ទាំង ប្រការ អាក្រក់ សុទ្ធ តែ ជា ការ សាត ឡបង ពី អល់ឡោះ Subhanahu Wa Ta'ala ដោយ ដែល អល់ឡោះ តាឡា មាន បន្ទូល ថា វ៉ាឡាណាប់លួន ولنبلوكم بالشر والخير فتنة شان كان ساعة البوان في الله سبحانه وتعالى دعي بركة الله ريكو أقرأ كدعي الله كدعي كي جيكا ته ساعة البوان في الله سبحانه وتعالى شان منو تروبان الله سبحانه وتعالى بدعونا بركة الله ليبلوه ليبلوه الله عز وجل أيشكر أم يكفر دبي ممنو نون تاتا جه أكون جبو الله تعالى رقا برشان رقا تاتا رمل رمل كون رمل كون جه أكون رقا جه رمل كون نه تاكي جه صبر نبدا الله سبحانه وتعالى سال الله تعالى بركة كرا أو من شو تيتوج អមេ ផ្ដាសាយ ឈឺ ឬ ក៏ បាត់ បង់ ធម៌ សម្បត្តិ តិច តួច ចាំ មើល ថា តើ គេ ចេះ ខ្លែង គេ ចេះ អត់ ធ្មត់ ឬ យ៉ាង ណា អញ្ចឹង ជា លក្ខណៈ របស់ មនុស្ស នឹង គឺ តែ តែ ទទួល ហើយ នៅ កតា ពី យ៉ាង ហ្នឹង បើ មិន ល្អ គឺ ឬ អាក្រក់ បើ មិន អាក្រក់ គឺ ល្អ តែ ទាំង អស់ ហ្នឹង សុទ្ធ តែ ស្ថិត នៅ ក្រោម ការ បញ្ជា ប្រើ របស់ អល់ឡោះ ស្មតា ដែរ ស្ថិត នៅ ក្រោម ការ ចង់ របស់ អល់ឡោះ Subhanahu Wa Ta'ala ឲ្យ អល់ឡោះ Subhanahu Wa Ta'ala នឹង ផ្ដល់ ទៅ តាម អ្វី ដែល យើង ស្ដែង ចេញ ខ្លួន ឯង យ៉ា អញ្ចឹង ទៅ ពេល ដែល អល់ឡោះ អល់ឡោះ Subhanahu Wa Ta'ala បាន និយាយ ក្នុង អាយ៉ាត នេះ fa akramahu wa na'amahu អល់ឡោះ Ta'ala ផ្ដល់ លើក តម្កើង និង ផ្ដល់ នូវ និមត្ត ឲ្យ fa yaqulu rabbi akraman ម្ចាស់ របស់ ខ្ញុំ ទេ ដែល ផ្ដល់ នូវ ភាព ថ្លៃ ថ្នូរ និង លើក តម្កើង ឲ្យ ខ្ញុំ នេះ lên cao của ខ្ញុំ នេះ ណា អញ្ចឹង ដោយ សារ ខ្ញុំ ស័ក្តិ សម នៅ ទទួល បាន អញ្ចឹង ណា ការ អួត អាង របស់ មនុស្ស យ៉ា អញ្ចឹង ដូច ជា យើង បាន ដឹង ហើយ កាល ពី វគ្គ មុន យើង លើក អំពី ហ្វីរ៉ោន ហ្វីរ៉ោន ក៏ អួត អាង ដែរ ទី ម្ចាស់ ជា អតិ ទេព ដែល ចូល ឲ្យ គេ គោរព សក្ការៈ ហើយ ដល់ សម័យ ហ្វីរ៉ោន នោះ មាន ហាម៉ាន យើង ដឹង ហើយ ហាម៉ាន ដែល អ្នក ដែល មាន ទ្រព្យ សម្បត្តិ ហូរ ហៀរ ខ្លាំង បំផុត ពេលដែលទៀមទីឬក៏គេទៅសុំឲ្យសកាត់ហ្នឹងគឺអត់បានទេហើយមានអំនួតណាកលអិនណាម៉ាអ៊ូទីទូហូអាឡាអ៊ីលមិនអិនឌីមែនអល់ឡោះនេះឲ្យដោយសារតែយើងមានជំនាញណាហើយម៉ានឆ្លើយតបថាដោយសារតែគាត់មានជំនាញមានចំណេះទើបទទួលបានទ្រព្យសម្បត្តិនៅភាពថ្លៃថ្នូរទាំងអស់ហ្នឹងហើយផ្លេចអំពីអ្នកដែលផ្ដល់នៅរីស្គីឲ្យអញ្ចឹងនៅពេលដែលនិយាយអំពីនិមិត្តនៅពេលដែលគេរំលឹកពីនិមិត្តអល់ឡោះតាឡាឲ្យចេះបានបនបានផលឬចម្រើនចេះកលអិនណាម៉ាអ៊ូទីទូហ៊ូអាឡាអ៊ីលមិនអិនឌីបានដល់មកខ្ញុំនេះក៏ដោយសារតែខ្ញុំមានចំណេះដែរអញ្ចឹងណា
ولم يعترف بفضل الله عز وجل داي اتتو سكوال ថា វា នឹង ជា លៀប សក្ការៈ របស់ الله سبحانه وتعالى នេះ ទេ وما اكثر الناس الذين هذه حالهم هذه حالهم اذا اكرمهم الله عز وجل ونعمهم قالوا هذا اكرام من الله لنا អញ្ចឹងមនុស្សប្រភេទនេះច្រើនណាស់ស្ថានភាពឬក៏លក្ខណៈដែលយើងជួបប្រទះប្រភេទនេះច្រើនណាស់ដែល Allah Subhanahu wa ta'ala លើកតម្កើងឲ្យផ្ដល់នូវនិមិត្តឲ្យថានេះហើយគឺអ្វីដែល Allah Ta'ala បានផ្ដល់ឲ្យដោយសារតែយើងស័ក្តិសមណាអញ្ចឹងវាជារឿងធម្មតានោះទេណាវាជារឿងធម្មតានោះទេក៏ប៉ុន្តែយើងនឹងដឹងថាអ្នកអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវតាឡានឹងមានគោលជំហរយ៉ាងដូចម្តេចជាពិសេសអ្នកដែលជឿជាក់លើចំពោះអល់ឡោះស៊ុបហានាហូវតាឡាយ៉ាហើយនៅពេលដែលវ៉ាម៉ាអ៊ីឡាម៉ាបតាឡាហូហ្វកដរ عليه រីស្កហូហ្វយកូលរ៉ាប់ប៊ីអាហានានៅពេលដែលដៃកា عليه រីស្កនៅពេលដែលអល់ឡោះតាឡាធ្វើឲ្យរីស្គីនឹងតិចតួចឲ្យក្រនិយាយត្រង់អល់ឡោះតាឡាឲ្យក្រឲ្យលំបាកវេទនាទួញឬក៏ទទូចថាម្ចាស់របស់ខ្ញុំឲ្យខ្ញុំឲ្យខ្ញុំហ៊ីណាមានន័យថាម៉េចអហានានឲ្យខ្ញុំមិនវិនិច្ឆ័យគឺវេទនាម្ចាស់របស់ខ្ញុំឲ្យខ្ញុំវេទនាមែនទែនចុះឲ្យមានការលំបាកឲ្យមានការសបតអីទេណាចឹងឃើញថានៅពេលដែលមានទទួលនៅផលចំណេញផលល្អអត់ចេះថ្លែងអំណរគុណនៅពេលដែលទទួលអ្វីដែលមិនពេញចិត្តក៏មិនចេះសប្បាយណាចឹងនេះគឺជាមនុស្សទូទៅតែភាគច្រើនអមលមុមិនហ្វឡៃសកាដាលិករៃណាមុមិនមិនដូច្នោះទេអ្នកដែលមានអ៊ីម៉ានជឿលើចំពោះអល់ឡោះស៊ុបហានាហូវតាឡាអ្នកដែលមានជំនឿជឿលើចំពោះអល់ឡោះស៊ុបហានាហូវតាឡាដល់ពិតប្រាកដ إذا أكرمه الله ونعمه شكر ربه على ذلك អ្នកថាបើសិនជាអ្នកមុមិនអ្នកជំនឿពិតប្រាកដដល់ពេលដែលអល់ឡោះស៊ុបហានាហូវតាឡាឲ្យនៅតម្លៃខ្ពង់ខ្ពស់ដល់ពេលដែលអល់ឡោះស៊ុបហានាហូវតាឡាផ្ដល់ជូននៅរីស្គីនិងលាភសក្ការៈណាចឹងពួកគេថ្លែងអំណរគុណទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាញ៉ាថ្លែងអំណរគុណទៅចំពោះអល់ឡោះស៊ុបហានាតាឡាវរ៉ាអានហាហ្សាហ្វឌលមីនអល់ឡោះហើយពួកគេយល់ថានេះគឺជាអ្វីដែលជាការប្រទានតែជាលៀបសក្ការៈមកពីអល់ឡោះស៊ុបហានាហូវតាឡាមិនមែនដោយការហៃខ្លួនឯងគេនោះទេណាគេយល់ឃើញចឹងចឹងអើ وليس من باب الإكرام الذي يقدم لصاحبه على أنه مستحق من مان شي كا لوك دم كاون ដែលថាគេសាច់ឈាមគេស័កសមអញ្ចឹងហើយណាអីគេមើលសាច់ឈាមគេសមទៅបានអញ្ចឹងសំណាងគេសមទៅបានអញ្ចឹងមែនទេតែវាគឺជាអំណោយមកពីអល់ឡោះស៊ុបហានាតាឡាដែលត្រូវតែមានការជួយកូតនិងការថ្លែងអំណរអគុណយ៉ាហើយនៅពេលដែលអល់ឡោះស៊ុបហានាហូវតាឡាវ៉ៃដាបតាឡាហ៊ូឡោហ៊ូអាស់ហ្សាវជលវកដរវកដរអាឡៃហ៊ីរីស្កហ៊ូសបរវ៉ាហ្ទសាបនៅពេលដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាដាក់ការសាឡបងធ្វើការសាឡបងដោយបន្ថយឬក៏រឹតបន្តឹងនៅរីស្គីរបស់ពួកគេរបស់គេគេមានការអត់ធ្មត់ហើយនឹងទទួលយកនៅលទ្ធផលណាមកពីអល់ឡោះស៊ុបហានាតាឡាដែលអត់ធ្មត់ទៅចំពោះព្រឹត្តិការណ៍នឹងអ្វីដែលកើតឡើងនេះអ្វីដែលកើតឡើងចំពោះគេនឹង وقال هذا بذنبي والرب عز وجل لم يهني ولم يظلمني ولم يظلمني អញ្ចឹងគេទទួលស្គាល់ថានេះដោយសារតែបាបកម្មនៅពេលណាដែលមានបញ្ហាអ្វីមួយដែលកើតឡើងហើយគិតថាវាជាឧបសគ្គវាជាការបាឡាឬគ្រោះថ្នាក់អញ្ចឹងអ្នកអ៊ីម៉ានទទួលស្គាល់ថាវាជាបាបកម្មដោយសារតែមានបាបកម្មទៅអល់ឡោះទៅអល់ឡោះសម្រាប់អាឡាសាឡបងណា
ដោយសារតែមានកំហុសទៅអល់ឡោះស៊ុបហានាហូវតាឡាសាក់ល្បងមិនមែនអល់ឡោះតាឡាចង់ឲ្យវេទនាចង់ឲ្យទុក្ខលំបាកនោះទេអញ្ចឹងអ្នកនោះនៅមានការអត់ធ្មត់ទៅលើបាឡាដែលអល់ឡោះស៊ុបហានាហូវតាឡាចំពោះមានបាឡាអត់ធ្មត់នៅពេលណាដែលមានលៀបគឺចេះថ្លែងអរគុណទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាوفي الآيتين إشارة إلى أنه يجب على الإنسان أن يتبصر فيقول مثلا لماذا أعطاني الله المال ماذا يريد مني يريد مني أن أشكر شنو هناك آيات تنبيني كي إشارة كي كان تنقل بنهاني ជាការបង្ហាញឲ្យយើងឃើញថាចាំបាច់សម្រាប់មនុស្សលោកយើងនេះត្រូវចេះសបរអត់ធ្មត់ណាត្រូវចេះសបរអត់ធ្មត់នៅពេលដែលអល់ឡោះស៊ុបហានាតាឡាផ្ដល់នូវទ្រព្យសម្បត្តិឲ្យត្រូវមានការញាក់រលឹកអល់ឡោះតាឡាឲ្យរីស្គីច្រើនត្រូវសួរថាហេតុអីបានជាអល់ឡោះតាឡាឲ្យរីស្គីឲ្យយើងតើអល់ឡោះតាឡាឲ្យរីស្គីឲ្យយើងនេះដើម្បីអ្វីតើអល់ឡោះតាឡាចង់បានអ្វីពីយើងណាយើងចាំបាច់ត្រូវមានការតែអរគុណដល់ព្រះអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងត្រូវដឹងត្រូវមានអារម្មណ៍របៀបហ្នឹងពេលដែលយើងរកស៊ីចំណេញរកស៊ីបានមានធូរធារជីវភាពកាន់តែមានកាន់តែបានយើងទៅគិតថាហេតុអីបានជាអល់ឡោះតាឡាឲ្យយើងតើអល់ឡោះតាឡាចង់បានអីពីយើងនៅពេលដែលអល់ឡោះតាឡាប្រទាននូវរីស្គីប្រទាននូវទ្រព្យសម្បត្តិឲ្យយើងតើក៏ចង់យើងធ្វើអ្វីធ្វើអ្វីអល់ឡោះតាឡាចង់អ្វីគឺអល់ឡោះតាឡាប្រាប់ហើយក្នុងអល់កុរអានវិញមករ زق ណាហុំយុំភីកូនអ្នកដែលជឿជាក់អ្នកដែលតក់វ៉ាចំពោះអល់ឡោះតាឡាគឺអ្នកដែលជោគជ័យគឺអ្នកដែលចេះបរិច្ចាគនៅអ្វីដែលអល់ឡោះសុបតាឡាឲ្យហ្នឹងអ្វីដែលអល់ឡោះសុបតាឡាឲ្យប្រទានឲ្យពួកគេគឺពួកគេចេះបរិច្ចាគនៅផ្លូវរបស់អល់ឡោះសុបហានាហូវតាឡាណាហើយនៅពេលដែលអល់ឡោះសុបតាឡាឲ្យមានបាឡាឲ្យឈឺណាជួបគ្រោះថ្នាក់ឬក៏ឲ្យមានជំងឺតើអល់ឡោះតាឡាចង់អីគេហេតុអីបានជាអល់ឡោះតាឡាចេះថាដាក់បាឡាហេតុអីបានជាយើងជួបប្រទះចេះថាជួបរឿងអពមង្គលជួបតែរឿងហេតុភេទមិនល្អបែបនេះណាតើអល់ឡោះតាឡាចង់ឲ្យយើងដូចម្ដេចអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលយើងត្រូវវិភាគពិចារណាខ្ញុំវិភាគពិចារណាពីខ្លួនរបស់យើងអញ្ចឹងហើយដែលនប៊ីសុលឡោះអាឡៃសាឡាំបានមានប្រសាសន៍ថាសម្រាប់អ្នកដែលមានអ៊ីម៉ានគឺសុទ្ធតែល្អទាំងអស់មិនថាឡើយលៀបសការៈមិនថាឡើយគ្រោះអ្វីដែលទទួលបានគឺនឹងទាញបានផលចំណេញទាញបាននៅផលបុណ្យពីអល់ឡោះស៊ុបហានាហូវតាឡាអាយ៉ាបលលីអមរិលមូមីនអ៊ីនណអមរហូគុលហូខៃរអ៊ីនណអមរហូគុលហូខៃរវ៉ឡៃសាដាលិកវ៉ឡៃសាដាកលីអាហាឌិនអ៊ីឡាអលមូមីននប៊ីសុលឡោះអាឡៃសាឡាមថាវាជារឿងចម្លែកដែលគាត់គិតថាយើងចម្លែកបំផុតសម្រាប់អ្នកដែលការងាររបស់កិច្ចការរបស់អ្នកដែលមានមុខមីនហ្នឹងអ្នកដែលមានជំនឿហ្នឹងពីព្រោះការងារឬក៏កិច្ចការរបស់ពួកគេសុទ្ធតែល្អទាំងអស់នៅពេលណាដែលជួបប្រទះនឹងរឿងល្អរឿងសុខចិត្តរឿងសុភមង្គលលៀនសការៈឆាការហ្វាកាដខៃរឡាហ៊ូណានៅពេលថានៅពេលដែលជួបរឿងហ្នឹងគឺអរគុណចំពោះអល់ឡោះតាឡាទទួលបានប៉ះឡាណានៅពេលណាដែលជួបរឿងគ្រោះថ្នាក់រឿងអពមង្គលវិញសបរថាការខៃរឡាហូគាត់ក៏ស៊ូទ្រាំគាត់អត់ធ្មត់ក៏ទទួលបានប៉ះឡាពីអល់ឡោះស៊ុបហានាហូវតាឡាដែរណាអញ្ចឹងនេះគឺជាទង្វើឬក៏កិច្ចការរបស់អ្នកដែលមានអ៊ីម៉ានមានជំនឿជឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាយ៉ាបបអលសាមជាទីគោរពអល់ឡោះស៊ុបហានាហូវតាឡាក៏មានបន្ទូលបន្តទៀតថាកាឡាបលាទុគ្រីមូនលយាទីមណាទេផ្ទុយទៅវិញពួកអ្នកគឺអត់មានចិត្តទុគ្រីមូនលយាទីមអត់មានចិត្តសន្តោសប្រណីសន្តោសប្រណីហៅថាចិត្ត
lơ tầm càng rồi co dương hà ta chất sập bờ ra chất thọ chấm po côn cầm bìa chấm po côn cầm bìa ولا la ta ha du na a la ta bil miskin chăng Allah subhanahu wa ta'ala nó bên na đây Allah sẽ ta lập đo riski ai mình đu lộ ai dân ta khỉ hai dựa chết lại nó côn dựa chết nè đo đâu kẻ bỏ để chết đo nè cầm pri được cả côn cầm pri chôn cây cro nu cứ chia chấm nói sai được cả chia cầm ho nó bỏ chừng thì pro dựng đằng hai đằng trong sơn sai sam bỏ dương cứ pẹp pon từ đằng to sầm bát đại tụt bán pro sân ba vi miên chấm nôn tràn đo khuộc đo chenam hai miên chấm nôn cầm nót tàu bỏ để chết chia lại cái nãy chạm bạch chạm bạch miên thao và giúp chấm pu cả bỏ để chết Islam giới hạn thanh zakat zakat miên zakat chỉ to sầm bát chỉ lôi chỉ mía chỉ prạ rồi co chỉ sát về hạn để dương chấm ban tràn đây là sắt cô của pe chim của bay rồi có sắt ốt nó dựa miền sắt ốt đấy miền chìm luôn trang rồi trên dưới cát rồi có ca của mua pha là phô phal pha là được pha là bỏ dương lại chưa được bỏ dương đại dương thừa sai bàn sau trang thì tôi trên dưới cát chẳng bật trang cứ tôi trên dưới cát chẳng miền than ở bên đại dương tích coi những anh bỏ được cha nên nông cầm phơi sao vào bao nhiêu mà nãy đại chi ca sao được các sụn nát cho mình vào giấc miền sụn nát chẳng nộp về đại dương từ tu ban liệp sự cara bị Allah Subhanahu Taala miền chi phép thu thiệt thờ mơ đại cro thờ mơ côn cầm bìa nè bị pro ca đại mình mơ thai mình che anh đất sơn đào quay cầm bìa vì cử chi ở ngoài đạo Allah Taala sẽ đây bản tu nông Al Quran Karim nhé chẳng côn cầm bìa đi mình sắm đào từ lơ cầm bìa pro say ấy tê nè rồi có miền cỏ ấy tê sắm đào được ở côn cầm bìa hay cầm bìa nóc nong nay hồ công sáu đạo bỏ dương cứ sắm đào từ lơ nẹt đài ở bục sạp chảo đài kia ở toàn đào là trụ nhé nẹt đài ở bục sạp chảo đài kia ở toàn đào là trụ trong bờ sân chỉ mặt đài sạp chảo bờ dương cất nóc nong hào thà bập bênh này ngoài vẫn còn cái hào cầm bìa này sập ba sập mê cầm bìa chẳng ơ bởi tại bờ cất nông công sẽ đạt Islam khi cả tập và cách ca chỉ chấm cứ bục chân mà nu đại loại miên nẹ thì chấm cái hào thà cầm bìa bờ sân chi ở bục sập cầm bìa ba mà đại sập có kiện hào cầm bìa nông đây hữu công sẽ đạt được tì nhé và là تحاضون على طعام المسكين هاي เนี่ย ក៏ ពួក អ្នក ទាំង អស់ នេះ ក៏ មិន ជំរុញ គ្នា ក្នុង ការ ផ្ដល់ នៅ អាហារ ដល់ អ្នក ក្រីក្រ ដែរ ណា មិន ជំរុញ គ្នា ដល់ ការ បរិច្ចាគ ឬ ក៏ ទំនុក សម្រង ទំនុក បម្រុង អាហារ ដល់ អ្នក ក្រីក្រ ចា និយាយ ឃើញ ថា សម័យ បច្ចុប្បន្ន នេះ គឺ អัลฮัมดุลิลลาห์ ដោយ សារ តែ ប្រទេស របស់ យើង មាន សេដ្ឋកិច្ច ធូរធារ ជាង ពី មុន ប្រជា ជន របស់ យើង ក៏ មាន ជីវភាព còn ba hơi khởi thà ca nghe tụm đạo tụm non cùng bỏ dưới co miền tràn chân dương tay ta khởi miền ca bỏ để cha ca chui khi chân nó cướp ti cần lấy bóng ôn sang bỏ dương về để chụp nâu chùm ngư kru a kịp hay đi co vay vay cái đại ca lá như khởi thà miền ca chai dầm lệ chui khi tôi tầm bọc mà làm tinh nằm bay thôi ca ôm vào thăm đoàn chuẩn đoàn cừu, ni cứ chia từng vơ mối đoàn ôm vào sao một phật, đại dương tọa khnề khơi tọa khnề, hay nó phum na cả đói, nó bàn na cả đói, nệ Islam nó bỏ dương, nó bị đại miên chụp cừu thẹn, rồi co ở quay đại cạn láng, dương tọa tuôn ban nâu liệp thật ra trong đài, nhé, chẳng ni cứ chia ca bằng hai nâu sơn đan là chật hai đại dương tọa khi trong một trẻ khơi tha chỉ nhận đại miên iman được chúa Allah Subhanahu wa Taala mình sầm khăn từ lơ to sầm bát mình sầm khăn từ lơ miên từ cõi thế phần tai tụ bay chỉ nhận miên nhận cõi cái đói ta tam là đẹp hiệp nhé chú ý khi ta tam là đẹp hiệp nhà chăng ca đó là hai đó là cái cõi cứ thưa lang tam là dễ bây giờ miên zakat đó là zakat
បើយើងអត់ទេឧបត្ថម្ភលុយណាអញ្ចឹងជួនកាលក៏មិនចាំបាច់ថាយើងមានលុយរហូតដល់មានទ្រព្យសម្បត្តិដល់ចំនួនទៅចេញសកាត់បើយើងជួយបើយើងអត់តដល់យើងនឹងអោបទុកមែនទេបើបងប្អូនយើងជួបទុកលំបាកយើងជួយរំលែកទៅតាមលទ្ធភាពរបស់យើងឲ្យមានអានេះគឺជារឿងប្រសើរផុតដោយដែលយើងឃើញបច្ចុប្បន្នយ៉ាយ៉ារីយ៉ានដល់អត់ចង់រួចអាហ្នឹងអ៊ីនធឺណិតអ៊ីនធឺណិតខាងបងខ្សោយហ្នឹងអីសូម្បីតែ Wi-Fi នេះក៏អត់ចង់រួចដែរមួយរយៈនេះពិបាកមែនទែនរវល់ទាំង Wi-Fi ទាំងនេះយ៉ាអរគុណច្រើនសម្រាប់ការចូលរួមទស្សនាហើយស្ដាប់អិនសាឡោះយើងឃើញថាតិចតួចក៏ប៉ុន្តែវាមានអត្ថន័យហើយមានផលប្រយោជន៍អញ្ចឹងការអប់រំរបស់យើងប្រចាំសប្តាហ៍នេះអិនសាឡោះគឺយើងនឹងទទួលបាននូវប៉ះឡាពីអល់ឡោះស៊ូភានតាឡាទាំងអស់គ្នាជាពិសេសនៅពេលដែលយើងធ្វើការចែករំលែកអំពីអ្វីដែលមានឬក៏អ្វីដែលមានប្រយោជន៍សម្រាប់សហគមន៍ស្នាររបស់យើងយើងក៏លើកមើលអាយ៉ាត់ដែលអល់ឡោះស៊ូភានតាឡានិយាយនេះគឺមានន័យថាជាអ្វីដែលអល់ឡោះស៊ូភានតាឡាបង្ហាញនៅចំណុចអវិជ្ជមានបង្ហាញនៅចំណុចខ្សោយចំណុចអាក្រក់ឬក៏ចំណុចមិនល្អរបស់មនុស្សយើងមិនចាំបាច់ថានិយាយមនុស្សអាក្រក់ឲ្យវាបើអាក្រក់វាអាក្រក់ពេកចំណុចមិនល្អណាចំណុចមិនល្អគឺអល់ឡោះតាឡានិយាយនៅក្នុងអាយ៉ាត់នេះគឺអត់ចេះស្រឡាញ់ដល់ភាពសប្បុរសដល់កូនកំព្រាអត់ចេះជួយគ្នាជំរុញគ្នាដើម្បីផ្ដល់អាហារដល់អ្នកក្រីក្រនៅពេលដែលយើងឃើញមានអ្នកក្រីក្រវតកូលូណតរសអក្លលលមហើយពួកអ្នកស៊ីនៅគេដំណែស៊ីគេដំណែណាតរសមានន័យថាមរតកណាវតហេបូវតកូលូណតរសអក្លលលមពួកអ្នកស៊ីមរតកដោយអក្លាការស៊ីដល់លោបលន់ណាយ៉ាស៊ីទ្រព្យសម្បត្តិស៊ីវរេតរនេះគឺជាអ្វីដែលអល់ឡោះសុតាឡាផ្ដល់នៅមរតកបន្សល់ទុកសម្រាប់ខ្ញុំរបស់ទ្រង់ដោយក្នុងចំណោមទ្រព្យសម្បត្តិមិនថាឡើយជាគេមរតកណាគេមរតកក៏ជាតរមិនថាឡើយជាការលក់និងការរកស៊ីទទួលបានផលចំណេញក៏ជាមរតកមកពីអល់ឡោះសុតាឡាផ្ដល់ជូនដែរវត្តរសមាយារិទហុលអ៊ីនសានូអត់តរសនឹងអ្វីដែលមនុស្សទទួលបានគេដំណើរមកអោមាយារិទហុលឡោះអ៊ីនសានមីនលម៉ាលហ្វអិនបលីអាដាមយ៉ាគូលូនហូអក្លលម៉ាឬក៏អ្វីដែលមនុស្សទទួលបាននៅទ្រព្យសម្បត្តិមិនតាមរយៈហៅថាគេមរតកបងប្អូនទេតាមរយៈទ្រព្យសម្បត្តិអ្វីផ្សេងផ្សេងក៏ដោយតាមវិធីផ្សេងផ្សេងទៀតអញ្ចឹងឲ្យតែទទួលបានគឺមនុស្សនោះគឺពេញចិត្តណាដោយលោភលន់ណាពេញចិត្តដោយលោភលន់វតហេបូនលម៉ាលហុបបញ្ញាមាហើយអ្នកទាំងអស់គ្នាពេញចិត្តស្រឡាញ់ទ្រព្យសម្បត្តិហ្នឹងខ្លាំងមែនទែនខ្លាំងខ្លាជាទីបំផុតចឹងនេះគឺជាចំណុចដែលយើងបានលើកឡើងនេះគឺអាយ៉ាត់ដែលអល់ឡោះតាឡាបានលើកឡើងនេះសុទ្ធតែជាគេថាចរិតពិតរបស់មនុស្សចរិតពិតរបស់មនុស្សយ៉ាងម៉េចនៅពេលដែលមានទ្រព្យសម្បត្តិក៏សោបទុក្ខហើយនៅពេលណាដែលមានលុយគឺស្រឡាញ់លុយខ្លាំងមែនទែនណាស្រឡាញ់លុយខ្លាំងមែនទែនអញ្ចឹងវាគឺជាធម្មជាតិគេថាចរិតធាតុពិតរបស់មនុស្សគឺបែបនេះឯងណាធាតុពិតរបស់មនុស្សបែបនេះឯងស្រឡាញ់ទ្រព្យសម្បត្តិណាស្រឡាញ់ជីវិតអ្វីដែលសំបីតាមិនចាំថាលុយគឺប្រយោជន៍តិចតួចក៏ចូលចិត្តដែរអ្នកខ្លះដោយសារតែទ្រព្យសម្បត្តិណាដោយសារតែទ្រព្យសម្បត្តិហ៊ានអាចតោះតែងជាមួយនឹងអ្នកចិត្តខាងអ្នកខ្លះដោយសារតែទ្រព្យសម្បត្តិលែងស្គាល់សាច់ញាតិបងប្អូនអ្នកខ្លះដោយសារតែទ្រព្យសម្បត្តិហ៊ានធ្វើនៅអំពើខូខើឆក់ប្លន់អ្នកខ្លះដោយសារតែទ្រព្យសម្បត្តិហ៊ានក្បត់ឧត្តមគតិលក្ខណៈខ្លះអញ្ចឹងមានន័យថាដោយសារឥទ្ធិពលនៃទ្រព្យសម្បត្តិដោយសារឥទ្ធិពលនៃទ្រព្យសម្បត្តិអញ្ចឹងហើយបានជាអល់ឡោះស៊ូភានតាឡាបានរំលឹកក្នុងអាយ៉ាត់នេះដើម្បី
ប្រាប់ថាធាតុពុតរបស់មនុស្សគឺដូចនេះឯងអញ្ចឹងហើយបានជាយើងទាំងអស់គ្នាត្រូវធ្វើទៅតាមការណែនាំរបស់អល់ឡោះស្មតាឡានិងហាឌីសនាប៊ីមុហាម៉ាត់សលឡោះអាឡៃសាឡាំអល់ឡោះស្មតាឡាក៏ដាក់បទបញ្ជានៃការបរិច្ចាគហ្សាកាតជំរុញឲ្យចេញសរកោះសប៊ីលឡាស់ឡាក់នឹងឡាក់ដោយសារបើសិនជាអត់ប្រាទេមនុស្សគឺអត់គិតដល់អត់គិតដល់ព្រោះទ្រព្យសម្បត្តិស្រឡាញ់មានមិនគ្រប់ណាចង់និយាយថាមនុស្សមានមិនគ្រប់ទេមាន1ចង់បាន2មាន2ចង់បាន3មាន3ចង់បាន4អា04ចង់បាន05 010ចេញមកចង់បាន011 020ចេញមកចង់បាន021អញ្ចឹងវាតាមដំណើរអញ្ចឹងទៅមានថាមានគ្រប់ទេទាំងលុយមិនថាលុយទ្រព្យសម្បត្តិឡានវិឡាគឺតែងតែស្រឡាញ់ហើយដូចជួនកាលអ្នកខ្លះគឺថានិយាយម្លាចគ្នាបន្លាចនិយាយបន្លាចគេថាពេលស្លាប់តោស្ដាយទ្រព្យសម្បត្តិស្ដាយផ្ទះធំវិឡាស្ដាយឡានថ្មីទំនើបអញ្ចឹងណាអញ្ចឹងនេះគឺជាការកើតមួយចំពោះអ្នកដែលស្រឡាញ់ទ្រព្យសម្បត្តិខ្លាំងយើងត្រូវដឹងថាឌុនយ៉ានេះគឺបើសិនជាយើងមានទ្រព្យមានដីធ្លីមានមាសប្រាក់មានអីក៏ដោយយើងជាម្ចាស់ក្រំប៉ុន្តែជាម្ចាស់លក្ខណៈបណ្ដោះអាសន្នទេបណ្ដោះអាសន្នអល់ឡោះតាឡាឲ្យអាម៉ាណាស់យើងគ្រប់គ្រងតែនៅពេលដែលយើងមានជីវិតទេពេលដែលយើងស្លាប់ទៅកម្មសិទ្ធិនឹងធ្លាក់ទៅអ្នកដទៃហើយទៅកូនចៅរបស់យើងបងប្អូនឬក៏អ្នកណាដែលនៅបន្ទាប់ពីយើងគឺគ្រប់គ្រងបន្តហើយក៏កុំមានចិត្តស្ដាយស្រណោះដល់ស្លាប់បាត់ផ្នែកចិត្តដូចបងប្អូនមួយចំនួនចេះតែនិយាយណាស្លាប់បាត់ផ្នែកអត់ចិត្តទេស្ដាយទិញអាវថ្មីមិនទាន់បានទិញឡានថ្មីមិនទាន់បានជិះស្រួលបួលធ្វើផ្ទះថ្មីមិនបាននៅស្រួលបួលយើងទោះបីជាថ្មីប៉ុណ្ណាមានប៉ុណ្ណាទុនយ៉ានេះជាបណ្ដោះអាសន្នយើងទៅចាំថាណាប៊ីសុលឡោះអាឡៃហ្វសឡាមមានប្រសាសន៍ថាឌុនយ៉ាស៊ីជនុលមូមីនវយ៉ាននូទុលកាហ្វិរឌុនយ៉ានេះគឺគុករបស់អ្នកអ៊ីម៉ានហើយជាឋានសួគ៌របស់អ្នកដែលកាហ្វៀរអញ្ចឹងសម្រាប់អ្នកអ៊ីម៉ានមើលសម្រាប់អ្នកអ៊ីម៉ានរបស់យើងសម្រាប់យើងទាំងអស់នេះជាអ្នកដែលមានជំនឿជឿចំពោះអល់ឡោះតាឡាព្រៀបបានដូចជាគុកបើយើងគិតថាគុកនេះធ្វើអ្វីដែលមានត្រូវបានកំណត់មិនមែនចេះតែធ្វើអ្វីតាមអំពើចិត្តនោះទេអល់ឡោះតាឡាហាមនៅប្រការហារ៉ាមយើងធ្វើអត់បានទេណាហើយបើប្រៀបធៀបនឹងអាខិរ៉ាត់ណានៃម្យ៉ាងទៀតបើប្រៀបធៀបនឹងអាខិរ៉ាត់នឹងអ្វីដែលយើងមានទុនយ៉ាសម្បត្តិហូរហៀររបស់យើងប្រៀបធៀបនឹង sugar របស់ Allah Subhanahu wa ta'ala ប្រៀបបានដូចយើងក្នុងគុកហើយនឹងអ្នករស់នៅក្រៅគុកអញ្ចឹងណាអញ្ចឹងទុនយ៉ានឹងតូចមួយទេហើយមួយទៀតយើងត្រូវគិតថាពេលដែលយើងត្រឡប់ចេញពីអាឡាមទុនយ៉ាទៅអាខិរ៉ាត់អ្នកដែលមានអ៊ីម៉ានអ្នកដែលតកវ៉ាចំពោះ Allah Subhanahu wa ta'ala ទទួលបានល្អជាងអ្វីដែលគេមាននោះទៀតមិនមែនត្រឹមតែវិឡាពីរបីជាន់នោះទេពីព្រោះនបីមុហាម៉ាត់ sallallahu alaihi wasallam បានប្រាប់ថាម៉េចរកអាតលហ្វាជីខៃរុមមីនឌុនយ៉ាវម៉ាហ្វីហាពីររកអាតពីររកអាតស៊ុបហ៍មានយ៉ាងហ្វារឌូស៊ុបហ៍ណាពីររកអាតស៊ុនណាត់រ៉ាទីបស៊ុនណាត់រ៉ាទីបពេលស៊ុបហ៍ហ្នឹងនិយាយថាពីររកស៊ុនណាត់ពីររកអាតអមទៅស៊ុបហ៍ហ្នឹងគឺល្អជាងឌុនយ៉ាហើយនឹងអ្វីដែលមាននៅក្នុងឌុនយ៉ាចឹងយើងមើលអានឹងស្មោះយ៉ាងស្នាត់ពីរកអាតមុនសុបុះហ្នឹងចុះតម្រាំស្បៃយ៉ាងផរទូទាំង5ពេលទៅទៀតចុះអាម៉ារ៉ាន់ប៊ូសមួយឆ្នាំម្ដងរបស់យើងទៀតចុះអាម៉ារ៉ាន់ហាជីអ្នកដែលធ្វើហាជីបានទៀតសួរថាប្រពន្ធណាបើគាត់ដែរពីរកអាតសុបុះហ្នឹងល្អជាងទុនយ៉ាទៅហើយហ្នឹងល្អជាងលីស៊ីរបស់យើងល្អជាងវីឡាពីរបីជាន់របស់យើងផ្ទះល្វែងបូរីរបស់យើងទៀតណាពីរកអាចហ្នឹងអ្វីដែលអល់ឡោះតាឡាផ្ដល់ជូនគឺល្អជាងទៅទៀតរឿងអីដែលថាយើងធ្វើអាម៉ាលអ៊ីបាដាតរាប់សិបឆ្នាំមកហើយម្យ៉ាងមកយប់5ម៉ោងទូហើយបួសខែរ៉ាម៉ាដានរាប់ឆ្នាំទៅហើយហើយយើងស្នាប់ទៅយើងនៅសំណោះរបស់តិចទួចទុញ្ញាហ្នឹងយើងទៅមើលពីតម្លៃនៅអ្វីដែលអល់ឡោះតាឡាឲ្យយើងនៅថ្ងៃគីយ៉ាម៉ាត់អ្វីដែលអល់ឡោះតាឡាឲ្យយើងនៅថ្ងៃគីយ៉ាម៉ាត់នៅ sugar ឋានសួគ៌របស់អល់ឡោះស៊ុបហានតាឡាដែលមិនអាចមានពេជ្រកែវកងឌុនយ៉ានឹងមិនអាចទៅប្រៀបធៀបទៅនឹងឋានសួគ៌របស់អល់ឡោះតាឡាបានទេតើយើងនៅស្រណោះឌុនយ៉ានឹងឬក៏យើងនៅចាំយើងចង់ចាប់យកឋានសួគ៌របស់អល់ឡោះតាឡាឬក៏យើងនៅស្រណោះឌុនយ៉ាការស្រណោះពេក
ការស្រឡាញ់ទុនយ៉ាពេកធ្វើឲ្យយើងអខាននឹងការធ្វើអ៊ីបាដាទៅចំពោះអល់ឡោះតាឡាទេអញ្ចឹងអល់ឡោះតាឡាក៏ប្រាប់ដែរអល់ឡោះជាម្ចាស់ក៏បានប្រាប់ដែរថាបាលទុសិរូណលហាយតឌុនយ៉ាវលអាខីរ៉ាទុខៃរូវអាបកាវលអាខីរ៉ាទុខៃរូវអាបកាអាខីរ៉ាតបរលោកនោះគឺល្អជាងហើយអមតៈជាងយើងទុនយ៉ានេះបានមានធូរធារតាម70ឆ្នាំ80ឆ្នាំច្រើនប៉ុណ្ណឹង100ឆ្នាំកម្រទៀតណា100ឆ្នាំណាអស់ហើយប៉ុណ្ណឹងតែអាខិរ៉ាត់អត់ទេចង់បានអីបានចង់បានហូបសាច់ហូបសាច់ចង់ផ្លែឈើផ្លែឈើចង់សុបាយហ្មងយ៉ាងម៉េចក៏បានចឹងហើយសួរថាដូចអ្វីដែលយើងឃើញទុនយ៉ាទេគឺល្អជាងព្រោះនបីថានៅក្នុងហាឌីសកូដស៊ីអល់ឡោះតាឡាប្រាប់ថាអ្វីដែលយើងរៀបចំសម្រាប់អ៊ីបាឌីលមុអ្មីនីណាអ៊ីបាឌីលមុតតាគីនខ្ញុំអល់ឡោះតាឡាដែលតកវ៉ាហ្នឹងម៉ាឡាអ៊ៃនុនរ៉ាត់វ៉ឡាអ៊ូឌុនសាមីអាត់វ៉ឡាខតរអាឡាកលប៊ីបាឆារជាអល់ឡោះតាឡារៀបចំសម្រាប់អ្នកដែលកោតខ្លាចអល់ឡោះស្មាតអាឡាគឺអ្វីដែលភ្នែកមិនដែលបានឃើញមានថាឌុនយ៉ាយើងឃើញអីគេស្អាតជាងគេស្អាតបំផុតអ្វីក៏មានដែរទុនយ៉ាងស្អាតនៅលើលោកីហ្នឹងថាសួរលោកីដែរស្អាតភ្លើងពណ៌អីយ៉ាងណាយើងគិតថាស្អាតហ្នឹងនៅក្នុងលោកនៅក្នុងឋានសួគ៌អល់ឡោះតាអាឡាគឺស្អាតជាងទៀតណែយើងអត់ដែរឃើញទេកម្រិតដល់ឆ្នាក់ផ្នែកណែយើងមិនដែរបានឃើញវឡាអ៊ូឌុនសាមីអាតតិចមិនដែរស្ដាប់លឺអត់ដែរស្ដាប់លឺទៅភាពត្រចះត្រចង់ភាពស្អាតយ៉ាងម៉េចណាអត់ដែរលឺទេតិចមិនដែរស្ដាប់លឺចិត្តគិតអត់ដល់អញ្ចឹងវាជាលក្ខណៈពិសេសមួយចប់ត្រឹមយើងហៅថាឋានសួគ៌អស់ពាក្យថាឋានសួគ៌គឺវាមហាអស្ចារ្យចាអញ្ចឹងមានន័យថាយើងមិនមែនមានន័យថាអ្នកស្លាមយើងស្ដាយសំណោះទុនយ៉ានេះក៏ឲ្យមានការស្ដាយសំណោះណាស្ដាយសំណោះស្លាប់ទៅស្ដាយផ្ទះស្ដាយឡានស្ដាយអីហ្នឹងមិនបាច់ទេរបស់យើងនៅទុនយ៉ានៅអាខិរ៉ាត់មានទៀតហើយសំខាន់នៅអ្វីដែលសំខាន់គឺយើងជាម្ចាស់ទ្រព្យសម្បត្តិហ្នឹងគឺយើងត្រូវចេះយកទៅជាមួយដោយករណីហ្នឹងបើនៅអោបទុកហើយទុហេប៊ូណលម៉ាលហុបបាញ់ចាំម៉ានេះនៅតែស្រឡាញ់ទ្រព្យសម្បត្តិហើយអោបទុកហើយអត់ចេះយកផ្ញើទុកនៅធនាគាររបស់អល់ឡោះតាឡាយកទៅចាយអាខិរ៉ាត់ខ្លះទេគឺយើងទុកមកនេះថាទុកឲ្យតែល្អមើលទេទុកឲ្យគេរកក្រោយហើយជាសុថានចាំយកទ្រព្យសម្បត្តិទៅតាមស្រាប់យ៉ាងម៉េចណាដាក់តោកប់យកទៅជាមួយមិនមែនទេអ៊ីស្លាមយើងប្រាប់ហើយតើការដែលយើងធ្វើល្អការបរិច្ចាគនេះគឺអល់ឡោះសុតារានឹងឲ្យវារីកលូតលាស់ផលបុណ្យរបស់វាហ្នឹងហើយនឹងទទួលបាននូវផលបុណ្យយ៉ាងច្រើនដែលអល់ឡោះតាបន្ថែម 70% អីចឹងតាមដំណើរនៃការអ៊ីខ្លោសចឹងទៅបើនៅថាទទួលបាននូវផលបុណ្យសម្រាប់យើងចាយនៅថ្ងៃអាខិរ៉ាត់សតកោណាជួយយើងការពីយើងអំពីភ្លើងនរការរបស់អល់ឡោះស្មហានុតអាឡាអញ្ចឹងដែលយើងមានទ្រព្យសម្បត្តិហើយយើងចេញសិទ្ធិកោចេញសកាត់យើងធ្វើសាលារៀនយើងធ្វើអីគេជួយធ្វើម៉ាស្យិតជួយធ្វើផ្លូវដើរដល់ទ្រព្យសម្បត្តិរបស់យើងចំណាយហ្នឹងអាហ្នឹងឯងដែលហៅថាយើងយកលុយទៅតាមថ្ងៃអាខិរ៉ាត់មានន័យថាយើងចំណាយអ្វីដែលជាប្រការល្អជាទង្វើល្អខៃរ៉ាត់នៅលើទុនយ៉ានេះហើយយើងទទួលផលបន់នៅថ្ងៃអាខិរ៉ាត់ដើម្បីយកទៅជួយសង្គ្រោះដល់យើងនៅថ្ងៃគីយ៉ាម៉ាត់ថ្ងៃបរលោកខាងមុខអញ្ចឹងនេះគឺជាការបកស្រាយបន្តិចតួចអ៊ីនសាអល់ឡោះដោយសារតាប៉ិតខ្ញុំមិនចង់និយាយច្រើនទេគឺអាចថាច្រើនពេកទៅគឺយើងស្ដាប់បានអស់ដដែលចេះអ៊ីនសាអល់ឡោះនៅថ្ងៃស្អែកគឺយើងតនៅក្នុងអាយ៉ាទី21តទៅទៀតសង្ឃឹមថាបងប្អូនយើងទាំងអស់ជ្រៀតពេលយកចំណេញបន្តិចបន្តួចអំពីការមូដការោះការរំលឹកណាការរំលឹកនៅអត្ថន័យសូរ៉ាអល់កូរ៉ានការីមនៅក្នុងយូសអាម៉ាហើយសូរ៉ាអល់ហ្វាជរយើងបកស្រាយខាងដើមគឺបានមួយចំនួនអញ្ចឹងថ្ងៃនេះគឺវគ្គ3ហើយមិនទាន់ចប់ទេគឺយើងជួបគ្នាទៀតនៅថ្ងៃស្អែកអ៊ីនសាអល់ឡោះនៅម៉ោង8ដដែលយ៉ាហើយសូមថ្លែងអរគុណផងដែរដល់បងប្អូនដែលចូលរួមហើយខ្លះអរសាឡាមទៅបានទទួលមកហើយទេវ៉ាអាឡៃគុំសាឡាមរ៉ាហ្មាតុលឡាហ៍វ៉ាបរកាតុះយ៉ាហើយកុំភ្លេចយើងជួយចែករំលែកណា
ដោយសារតែការចែករំលែកនេះគឺមានន័យថាយើងសហការនេះធ្វើល្អអញ្ចឹងការចង្អុលបង្ហាញទៅប្រការល្អណាមួយយើងទទួលបានប៉ះឡាដោយធ្វើដែរអញ្ចឹងអ្នកដែលចែករំលែកហើយអ្នកនិយាយនេះគឺបានប៉ះឡាដូចគ្នាបើបាន10 10ដូចគ្នាបានប៉ះឡា10 10ដូចគ្នាបាន20 20ដូចគ្នាអញ្ចឹងនេះគឺជាអ្វីដែលនប៊ីសុលឡោះអាឡៃហ៊ីសឡាមចង្អុលបង្ហាញអញ្ចឹងគ្រាន់តែការចែករំលែកគឺយើងអត់មានខាតថ្លៃសាំងទេបើសាំងឡើងថ្លៃក៏យើងអត់អស់ថ្លៃដែរដោយសារតែអស់លុយថ្លៃអ៊ីនធឺណិតដែលយើងមើលក៏ប៉ុណ្ណឹងយើងចែករំលែកក៏ប៉ុណ្ណឹងចា៎អញ្ចឹងសូមទូអាពីអល់ឡោះស៊ុបហានតាឡាអល់ឡោះស៊ុបហានតាឡាទទួលយកនូវអាម៉ាល់អ៊ីបារ៉ាតរបស់យើងសូមឲ្យអល់ឡោះតាឡាបង្កើតចិត្តរបស់យើងជ្រះថ្លាកុំឲ្យស្រឡាញ់តសម្បត្តិពេកហើយសូមឲ្យអល់ឡោះស៊ុបហានតាឡាឲ្យយើងទាំងអស់គ្នាជាអ្នកខ្លាយទៅជាអ្នកដែលយល់ដឹងចេះដឹងគុណចេះសបត់នូវបលារបស់អល់ឡោះស៊ុបហានតាឡាចេះដឹងគុណនូវលៀបសការៈថ្លៃអំណរគុណទៅចំពោះលៀបសការៈរបស់អល់ឡោះស៊ុបហានតាឡាដោយដែលនប៊ីសុលឡោះអាឡៃហ៊ីសឡាមប្រាប់ថានៅទទួលបាននៅទទួលបាននៅប្រការល្អមិនថាស្ថានភាពលំបាកឬក៏សំណុកសួរនោះទេគឺយើងអ្នកអ៊ីម៉ាននឹងអល់ឡោះស៊ុបហានូតាឡាតែតែទទួលនៅផលបណ្ដោះពីអល់ឡោះស៊ុបហានតាឡាជានិច្ចយ៉ាតាមរយៈសបតនៃការថ្លែងអំណរគុណរបស់យើងទៅចំពោះអ្វីដែលអល់ឡោះស៊ុបហានតាឡាធ្វើការសាករបងមកលើយើងទាំងគ្នាយ៉ាអញ្ចឹងសូមបញ្ចប់បណ្ដេះវ៉ាប៊ីឡាហ្សាហ្វីកុលហ៊ីដាយ៉ាវស្សាឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាតុ